ែវ៉ាវលេខតបអ្នកគេទាំងខ្ញុំទាំងគេឈរមើលឡើងភ្លើងឈរមើលឡើងភ្លើងស្អាតនិយាយពីស្អាតចង់ចូលរំចិត្តតែចេះតែគិតខ្លាចស៊ីនំបឿរបស់ជីវ៉ាសបាយកប់ណាអូនបងរៀនបងឲ្យចេះផងណាបងចង់ចេះរួមរំដោយអូនរំលួយអស់ចាអូនលើកដៃហើយកាច់ចង្កេះក្បាច់អីចេះរំមិនធម្មតាបិទភ្នែកឆៃស្រមៃទៅណាស្រមៃទៅណាស្រមៃទៅណាដៃឡើងលើមុខក្បាលងីងើធ្វើមុខពីរំខំខំខំឆ្កាញ់ទៅណាឆ្កាញ់ទៅណាឆ្កាញ់ទៅណាក្បាច់នេះក្បាច់នេះក្បាច់មើលចែកអោនក្លាស៊ីនុបឿរបស់ជីវ៉ាសបាយកប់ណាអូនបងរៀនបងឲ្យចេះផងណាបងចង់ចេះរួមរំដោយអូនរំលួយអស់ចាអូនលើកដៃឲ្យកាច់ចង្កេះក្បាច់អីចេះរំមិនធម្មតាបិទភ្នែកឆៃស្រមៃទៅណាស្រមៃទៅណាស្រមៃទៅណាដៃឡើងលើមុខក្បាលងីងើធ្វើមុខពីរំខំខំខំឲ្យឆ្កាញ់ទៅណាឆ្កាញ់ទៅណាឆ្កាញ់ទៅណាក្បាច់នេះក្បាច់នេះក្បាច់មើលចែកអោនបាច់នេះក្បាច់មើលចែកអោន